បាទខ្ញុំបាទសូមជូនដំណឹងដោះដូរសំខាន់ៗមួយចំនួននៅក្នុងនីតិខ្លីខ្លឹមថ្ងៃប្រហោះទី29សីហា2024នេះអាសនលលោកអ្នកចាំទីអង់គ្លេស Aaron Ramsdale ទៅឲ្យ Southampton ហើយនៅក្នុងតម្លៃដែលអាចកើនដល់25លានផោន Ramsdale វ័យ26ឆ្នាំនឹងចូលរួម Southampton មុនបិទទីផ្សារដោះដូរនៅអង់គ្លេសនាថ្ងៃសុក្រ Southampton នឹងបង់ប្រាក់ឲ្យអាសនល18លានផោនខណៈប្រាក់រង្វាន់7លានផោនផ្សេងទៀតអាស្រ័យលើគុណផលរបស់ Ramsdale នៅ Southampton Ramsdale កាលពីរដូវកាល 2022-23 ដែល Arsenal បានជើងឯករងនៅពីក្រោម Manchester City នោះ Ramsdale បានលេងគ្រប់ការប្រកួត Premier League គ្រប់នាទីសម្រាប់ Arsenal តែបន្ទាប់ពីការមកដល់របស់ David Raya ពី Brentford នៅក្នុងរដូវកាល 2023-24 មក Ramsdale បានធ្លាក់ទៅជាកីឡាករបំរុងតាំងពីផ្លាស់ពី Sheffield United ទៅចូលរួម Arsenal ក្នុងឆ្នាំ2021តម្លៃ24លានផោនRamsdale បានលេងឲ្យ Arsenal 78លើកក្នុងក្របខ័ណ្ឌ Premier League Juventus និង Chelsea កំពុងចរចាយក Jadon Sancho ពី Man U Chelsea ដែលមិនប្រើប្រាស់ Raheem Sterling លោក Enzo Maresca បាននិយាយថា Raheem Sterling គឺជាកីឡាករដ៏ល្អម្នាក់គេរកក្របបានច្រើននិង Aziz បានយ៉ាងច្រើនដូចដែលយើងឃើញនៅក្នុងស្ថិតិបង្ហាញមកអញ្ចឹងក៏ប៉ុន្តែអ្វីដែលជាបញ្ហាគឺថារបៀបលេងរបស់ Sterling មិនត្រូវទៅនឹងអ្វីដែលលោកចង់បានដូច្នេះ Chelsea កំពុងព្យាយាមចរចាជាមួយ Man U ស្របពេល Man U ក៏ចាប់រំ Sterling ដែរអញ្ចឹង Chelsea កំពុងចរចាក្រែងលោកអាចឈានដល់កិច្ចប្រំពរៀងដោះដូរ Sancho ជាមួយ Sterling ក្នុងលក្ខខណ្ឌណាមួយប៉ុន្តែ Juventus ក៏កំពុងចរចាយក Sancho ទៅអ៊ីតាលីដែរបន្ទាប់ពីលោក Federico Chiesa ទៅឲ្យ Liverpool ដោយសារតែអ្នកចាត់ការថ្មី Juventus លោក Thiago Motta មិនប្រើ Chiesa ដែរគឺរបៀបលេងរបស់ Federico Chiesa នឹងមិនត្រូវទៅនឹងអ្វីដែលលោក Thiago Motta ចង់បានសម្រាប់ Juventus មកទល់ពេលនេះចំហររបស់ពួកគេគឺយល់ព្រមតាមអ្វីដែល Man U ចង់បាននៅត្រង់កិច្ចព្រមព្រៀងខ្ចីអមដោយកាតព្វកិច្ចទិញផ្ដាច់នៅដំណាច់រដូវកាលក៏ប៉ុន្តែចំណុចសំខាន់សំខាន់ក្នុងការចរចាដែលនៅសេសសល់ទីនោះគឺរឿងការរ៉ាប់រងប្រាក់ខែរបស់ Sancho Juventus ក៏ទើបតែបំពេញបានការទិញយកខ្សែបម្រើជម្រើសជិតហ្លង Turn Combiners ពី Atlanta ក្នុងតម្លៃ 54.7 លានយូរ៉ូនៅក្នុងរដូវកាលនេះ Juventus បាននាំចូលសមាជិកថ្មីមួយចំនួនដូចជា Douglas Luiz ពី Aston Villa Francisco Conceição ពី Porto ជាដើម Wolverhampton Wanderers ក៏ឈានដល់ការប្រំពរៀងទិញខ្សែបម្រើជម្រើសជិត Brazil Andre ពី Club Fluminense ក្នុងតម្លៃ21លានផោនពេលបំពេញការផ្ទេរជាផ្លូវការរួចរាល់ Andre នឹងក្លាយជាសមាជិកថ្មីទី6របស់ Wolves ក្នុងរដូវកាល2024នេះបន្ទាប់ពីការមកដល់របស់កីឡាករដូចជា Tommy Doyle, Rodrigo Gomez, Pedro Lima និង Jurgen Strandlassen ចំណែក Manchester United ក៏បានឈានដល់ការព្រមព្រៀងជាផ្លូវការរួចអស់ហើយជាមួយ PSG ដើម្បីទិញខ្សែបម្រើការពារជម្រើសជាតិ Uruguay Manuel Ugarte ក្នុងតម្លៃបឋម 42.2 លានផោននិងអាចកើនដល់ 50.7 លានផោននៅពេលខាងមុខអាស្រ័យលើគុណភាពរបស់ Ugarte នៅ Man UUgate នឹងចុះកិច្ចសន្យាជាមួយ Man U ដល់ឆ្នាំ2029 Man U ក៏ចិត្តបំពេញរួចរាល់ដើម្បីនាំចូលកីឡាករវ័យក្មេងនាមទេពកោសលកើតឆ្នាំ2006ជនជាតិ Mali Sekou Kone បន្ទាប់ពីពួកគេបានលក់ខ្សែបម្រើ Scott McTominay ទៅឲ្យ Napoli ក្នុងកញ្ចប់សរុបតម្លៃ30លានអឺរ៉ូក៏ដូចជាកីឡាករ Hannibal Mabry ទៅឲ្យ Burnley ក្នុងតម្លៃកញ្ចប់សរុប9លានផោនបារឺមួយទៀតពាក់ព័ន្ធទៅនឹងការពិន័យកីឡាករជម្រើសជាតិអ៊ុយរ្គាយបាទបន្ទាប់ពីការប្រកួតដែលអ៊ុយរ្គាយចាញ់កូឡូមប៊ីនៅក្នុងពានកូប៉ាអេមេរិកា2024វគ្គពាក់កណ្ដាប់ប្រដការពិខែកកណ្ដាកូឡូមទៅកីឡាករអ៊ុយរ្គាយមួយចំនួនមានចំនួនជាមួយអ្នកគាំទ្រកូឡូមប៊ីនៅក្នុងបរិយាកាសដ៏តានតឹងហើយឥឡូវនេះសហព័ន្ធកីឡាបាល់ទាត់អាមេរិកត្បូងបានចេញសេចក្តីសម្រេចហើយដោយដាក់ពិន័យដូចជាខ្សែប្រយុទ្ធលីវភូលដាវីណូណេសត្រូវជាប់បម្រាម5ប្រកួតសម្រាប់ក្រុមជម្រើសជាតិអ៊ុយរ្គាយនិងពិន័យជាប្រាក់20,000 ដុល្លារ
ខ្សែបម្រើរ៉ូទ្រីហ្គោបេនឆង់កូរបស់ស្ពឺវ័យ27ឆ្នាំរងបម្រាម4ប្រកួតខ្សែការពារម៉ាទីយ៉ាស់អូលីវ៉េរ៉ាវ័យ26ឆ្នាំរបស់ណាប៉ូលីខ្សែការពាររ៉ូណាល់អារ៉ូហូវ័យ25ឆ្នាំរបស់បាសេឡូណាខ្សែការពារហូសេម៉ារីយ៉ាជីមីណេសរបស់អាត់លេតិកូម៉ាឌ្រីតវ័យ29ឆ្នាំរងបម្រាមម្នាក់3ប្រកួតខុនមេបុលក៏បានពិន័យកីឡាករជាច្រើនរូបផ្សេងទៀតផងដែរសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ Fafa 138អ្នកចង់បើកកណន័យអ្នកចង់ជជែកអំពីបាល់ទាត់ចូលរួមលីង Telegram ខាងក្រោម